ស្អីហ่าបងចុះក្រែងថាលោកផាក់នឹងនាងកាយព្រឹកត្រើគ្នាវិញហើយអីនោះអីមើលណោះចាប្រាប់រួចរាល់ហើយគឺតាមដែលលោកប្រាប់ដល់ទាំងអស់ហើយនាងថាម៉េចដែរអ្នកគៀងកៅ នាងថាចាំគិតមើលសិនអញ្ចឹងហ៎ព្រោះលោកថាມັນបាច់ប្រញាប់ប្រញាល់ទេបានជាខ្ញុំធ្វើតាមអឺក្រាន់តែប៉ុណ្ណេះខ្ញុំអរគុណអ្នកគិងកៅណាស់ទៅហើយអឺចាំសួរនាងដល់ខ្លួនខ្ញុំផ្ទាល់ម្ដងទៀតអឺហើយលោកត្រឡប់មកវិញកាលដែរអខានស្អែកនេះខ្ញុំឡើងមកបាងកកខានស្អែកនេះអឺ ព្រោះអីចាំហើយនាងកាយព្រឹកប្រញាំបាយនឹងក្រៅប៉ុន្តែអ្នកអាណាព្យាបាលអនុញ្ញាតឬទេក៏មិនដឹងសូមជិះអ្នកគិងកៅផងណាបាទចាចាំខ្ញុំចាត់ចែងជូនចាជម្រាបលា អីហើយលោកអដាមសនីចង់ជិញទៅណាហ្នឹងថ្ងៃនេះលោកអត់ទៅធ្វើការទេមានប្រជុំនៅសាលារៀនកូនដែងគេឲ្យអ្នកអាណាព្យាបាលទៅប្រជុំពេទ្យរសៀលតែពេលព្រឹកនេះខ្ញុំមានការអន្តែងអូចាអូនសាក់សិនគេខ្លាចខ្ញុំរស់ស្រួលពេកបានជិះបង្ខំឲ្យខ្ញុំទៅរកពេទ្យឲ្យយកមជ្ឈលមកចាក់លេងណាអុយលោកអដាមសនីលោកឈឺអីទេអត់មានឈឺអីទេ ក្រាន់តែទ្រួតពិនិត្យមើលរាងកាយប្រចាំឆ្នាំប៉ុណ្ណោះទ្រូងមិនតែកបងបារម្ភពីការងារមិនបាច់ទៅក៏បានដែរអ្ហ៎ងក់ងល់ទៀតហើយបងនៅមិនទាន់ប្រាប់អូនឯណាថាបងមិនទៅពិតជាទៅណែបងក៏ខ្លាចមិនបាននៅជាមួយអូននឹងកូនយូរយូរដែរគួរឲ្យស្រឡាញ់ណាលោកទាំងពីរនេះសួរមែនតើចុះមានអាចឆ្លោះគ្នាកន្លងបានមួយថ្ងៃទេតែមិនដោះ ខ្ញុំមិនចង់ឆ្លោះគ្នាជាមួយនឹងលោកស្រីមេដោះទេណាតែលោកស្រីរបស់មេដោះងអោឲ្យខ្ញុំទៅលួងរស់ទៅដងថ្ងៃក្រោយមិនបាច់ទៅលួងទេបងមិនឲ្យបងលួងយ៉ាងម៉េចតិចប៉ះអូនខឹងនឹងបងមែនតែនបងទៅរកអ្នកណាឲ្យបានដោយអូននោះ ខ្ញុំនឹងលោកតាចៅខុនស្គាល់គ្នាច្បាស់ណាស់កាលបើមានសម្បត្តិ5ឆ្នាំដូចនេះហើយមេគុំក៏បារម្ភអីខ្ញុំនឹងជួយមើលខុសត្រូវកូនរបស់មេគុំឲ្យបានល្អណាអរខ្ញុំអរគុណណាស់បាទហើយរៀនខាងអីដែរអូខ្ញុំបាទរៀនខាងនីតិសាស្ត្រចូលឆ្នាំទី3ទៀតអូរៀនខាងច្បាប់ផងតានេះល្អណាស់នេះមិនតិចទេនឹងបានធ្វើជាមេធាវីជាអ្នកច្បាប់ហើយណាបានបាន គេចង់ធ្វើជាចៅក្រមអ្នកកាត់ក្តីទៀតប្រអូអញ្ចឹងហ៎កាន់តែល្អហើយនេះម៉ែមិនអញ្ញាមទេខ្ញុំឃ្លានដល់ហើយសិនមិនអីតិចមើលណាស្កលមេឃុំអ៊ីមតើគេយកកូនប្រុសគេមកផ្សាំផ្ទះយើងណាហើយនេះជាកូនស្រីខ្ញុំមេឃុំអូបាទកំពុងតែរៀនខាងអសរសាស្ត្រ
្វីនឹងបងអានអាសាសិនមេដោះម៉ែដឹងទេថាសាសិនមកទីនេះមិនដឹងទេខ្ញុំលួចមើលអាបងអានខ្ញុំមានរឿងមិនសប្បាយចិត្តក៏ទេសោះអារៀនមិនតាន់ណាចិត្តប្រឡងហាញតាមិនមែនទេខ្ញុំគិតថាខ្ញុំប្រហែលមានផ្ទៃពោះហើយស្អីហ្នឹងសាសិនខ្ញុំគិតថាខ្ញុំកំពុងតែមានផ្ទៃពោះសាសិនយើងទាំងពីរអ្នកទៅសារភាពចំពោះមុខប៉ាម៉ាអូនណាអូនកុំខ្លាចអីបងរីករាយទទួលខុសត្រូវមិនបានទេបងរឿងនេះជូនលោកប៉ានឹងម៉ាក់ជ្រាបមិនបានទេខ្ញុំខ្លាចខកចិត្តហេតុអីកាលបាអូនអង្គថាចាំពីគ្រោះជាមួយនឹងមេដោះម៉ានមើលជួនកាលមេដោះម៉ានអាចជួយដោះស្រាយបញ្ហាបានធ្វើទេកូនអាទទួលម៉ាក់រកម្មផ្នែកតាំងទួយហើយដែងមករកម៉ាក់ធ្វើអីដែរកូនកូនចង់ទៅផ្ទះពូផាតទៅរកបងផ្កាយព្រឹកកូនចូលចិត្តបងផ្កាយព្រឹកហ៎បានបងផ្កាយព្រឹកស្អាតកូនចូលចិត្តបានកូនហើយទំនេរចាំម៉ាក់នាំទៅណាកូនអរគុណណាស់ម៉ាក់តាំងឈ្មោះលោកខំណែវ៉ាสุดแสนอำไพได้มายืนចង់ទៅដាក់ផ្កាយព្រឹកអូចង់ចេញទៅក្រៅខ្ញុំដឹងថានាងតៃខ្លួនចង់ទៅក្រៅតែខ្ញុំចង់ដឹងថាទៅណាទៅជាមួយនារណាចង់ទៅរកមីងកេងកែព្រោះឯថ្ងៃនេះលោកអាន់មកទទួលទៅញ៉ាំបាយនៅក្រៅជាមួយគ្នាចា